អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកស្រីអ្នកនិងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមិនសាសាមិនបានកូនខ្មែរអ្នកខេត្តស្ទឹងត្រែងប្អូនស្រីឌូពុតមូលីតាចំណាយពេលប្រាំពីរម៉ោងក្នុងការផាត់មុខនិងតុបតែងមុខស្ដេចស្វាហនុមានធ្វើឲ្យកក្រើកបណ្ដាញសង្គម ថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook បានផ្ទុះការផ្ញើផ្អើលមួយបន្ទាប់ពីមានកូនខ្មែរម្នាក់ដែលជាអ្នកខេត្តស្ទឹងត្រែងគឺប្អូនស្រីឌូពតមូលីតាដោយគាត់បានចំណាយពេលអស់7ម៉ោងក្នុងការផាត់មុខនិងតុបតែងមុខស្ដេចស្វាហនុមានដែលមានដើមកំណើតពីសាសនាហិណ្ឌូដែលនាំចូលនគរហ្វូណនពីប្រទេសឥណ្ឌាតាំងពីមុនសតវត្សទី5រូបហនុមាន នៅតាមចម្លាក់អង្គនិងប្រាសាទផ្សេងជាតាក់តាំងហើយក៏មានឃើញនៅលើរូបសាក់យ័ន្តជាសញ្ញានៃភាពការពារនិងអង្គអាចក្លាហានផងដែរយ៉ាងណាមិញបន្ទាប់ពីបានឃើញនៅទេពកុសលដ៏ប៉ិនប្រសប់របស់នាងរួចមកមានបងប្អូនខ្មែរយើងជាច្រើនបានធ្វើការកោតសរសើរយ៉ាងខ្លាំងនិងលើកទឹកចិត្តនាងឲ្យខិតខំប្រឹងប្រែងបន្តទៅមុខទៀត ព្រោះអ្វីដែលនាងបានធ្វើពេលនេះពិតជាអស្ចារ្យពេកហើយនឹងមិនងាយបានឃើញកូនខ្មែរយើងមានទេពកុសលកម្រដូចនាងនោះទេគួរបញ្ជាក់ផងដែរថាអ្នកផាត់មុខជំនាញខាងលើនេះក៏ធ្លាប់ជាអ្នកផាត់មុខឲ្យតួនៅក្នុងរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ាខ្ញុំដែលកាលនោះមុននឹងជាប់បានផាត់មុខឲ្យរឿងរបស់លោកស្រីអែនជីឡាជូលី នាងបានដាក់ពាក្យយ៉ាងត្រឹមត្រូវហើយសំភារជាមួយអ្នកជំនាញមកពីហូលីវូដគឺលោកកេនឌីដែលលោកធ្លាប់ទទួលបានពានរង្វាន់ជាច្រើនផងដែរចាគឺពិតជាប៉ិនប្រសប់មែនទែនគឺគាត់ធ្វើការផាត់មុខបានយ៉ាងដូចប្រកបដោយទឹកដៃដែលកំរនឹងឃើញកូនខ្មែរយើងធ្វើបានដោយគាត់ខ្លាំងណាស់ ដូច្នេះហើយសូមបងប្អូនជួយគាំទ្រគាត់ឲ្យមានកម្លាំងចិត្តបន្តទៅទៀតចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា